នេះយើងក៏ហ្គេមនេះនេះយើងមួយចំនួនធំនឹងថាជាស្គាល់ហ្គេមមួយហ្នឹងហើយហ្គេមហ្នឹងវាល្បីខ្លាំងមែនទែនហើយថ្មីថ្មីនេះក៏មានជាមួយនឹង update វាផងដែរបាទចិត្ត update ដែរចិត្ត update ដែរអ្នកមើលរូបនេះទៅវាចិត្ត update មែនទែនណានេះយេគឺ Blox Fruit វាចិត្ត update មែនតើហើយគឺវាចេញព័ត៌មានមកថា3ខែខាងបុកហើយវាជាមួយនឹង item update ជាមួយនឹងហើយវា update ជាមួយនឹង event ហើយវាក៏អត់ប្រាប់ថាថ្ងៃណាដែលវា update ដែរបាទគឺម៉ែថាប្រហែលជា3ខែទៀតវានឹង update ហើយ Blox Fruit បាទ event វាគឺថាអែមខ្លាំងមែនតើបើវាមិនមានឡានឲ្យយើងជិះលើមេឃអញ្ចឹងណានេះខ្ញុំបត់តែវា update ភ្លាមៗនេះគឺថាមើលទៅសប្បាយលេងខ្លាំងមែនតើនេះអ្វីដែលខ្ញុំចង់ឃើញជាងគេនេះគឺគ្នាយើងគឺមួយនេះបាទចេះជាមួយនឹងដាប់ប្លែតថ្មីមកទៀតហើយដាប់ប្លែតនេះពិតជាស្អាតខ្លាំងមែនតើបាទដាប់ប្លែតគឺមាន2បាទខ្ញុំពិតជាចង់ឃើញខ្លាំងមែនតើបាទសាខននោះគឺមានដាប់ប្លែតស្រាប់អញ្ចឹងខ្ញុំចង់ឃើញដាប់ប្លែតថ្មីនឹងខ្លាំងមែនតើបាទវាមានជាមួយនឹង2ដើមពណ៌សជាមួយនឹងពណ៌សនិងពណ៌លីខ្មៅបាទគឺថាស្អាតខ្លាំងមែនតើជាមួយនឹងដាប់ប្លែតថ្មីហ្នឹងបាទខ្ញុំចង់ឃើញខ្លាំងមែនតើខ្ញុំចង់ឲ្យវា update ភ្លាមភ្លាមទៅបាទព្រោះខ្ញុំចង់លេងខ្លាំងហើយបាទខាឡា fruit លើគឺអត់មានអីលេងក្រៅពីវៃលវាយទេបាទហើយសម្រាប់គ្នាយើងណាដែលអត់មានញាក់វៃលវាយជាមួយអានេះយើងនេះយើងក៏ភ្លេចចង់ channel ខ្ញុំមកមានមានការហៅវៃលវាយនឹងការនិយាយនិយាយអញ្ចឹងណាOK យើងណាតែការបេះដូងធ្វើសៀអីកុំភ្លេចចូលមកនេះធ្វើវីដេអូខ្ញុំក៏មានតែប៉ុណ្្នឹងដែរណាbye bye។